សួស្តីបងប្អូនទាំងអស់គ្នាព្រមទាំងលោកគ្រូអ្នកគ្រូបាទថ្ងៃនេះខ្ញុំត្រៀមចេញដំណើរទៅប្រទេសកូរ៉េដើម្បីទៅបម្រើការងារនៅប្រទេសកូរ៉េបាទខ្ញុំបាទឈ្មោះជិនសុផលហើយគឺជាសិស្សនៅសាលាខេមរននៅសាខាសៀមរាបបាទអញ្ចឹងខ្ញុំពិតជាអរគុណខ្លាំងមែនទែនសម្រាប់លោកគ្រូអ្នកគ្រូដែលគាត់បានបង្ហាត់បង្រៀនដល់សិស្សឲ្យបានរៀនចេះច្បាស់អំពីភាសាកូរ៉េរហូតដល់ខ្ញុំបានជាប់ហើយនឹងទៅបម្រើការងារនៅប្រទេសកូរ៉េហើយអរគុណខ្លាំងមែនទែនបាទសម្រាប់គ្រូអ្នកគ្រូដែលនៅសាខាខេត្តសៀមរាបគឺអង្គការខេមរនបាទអញ្ចឹងបងប្អូនដែលមានបំណងចង់សិក្សារៀនភាសាកូរ៉េដើម្បីទៅបម្រើការងារនៅប្រទេសកូរ៉េបងប្អូនអាចមករៀននៅសាខាបាត់ដំបងហើយនិងសាខាសៀមរាបសាលាអង្គការខេមរនផងដែរបាទអញ្ចឹងអរគុណខ្លាំងមែនទែនបាទអរគុណខ្លាំងមែនទែនសម្រាប់ថ្ងៃនេះដែលខ្លួនឯងបានសម្រេចហើយបានទៅបម្រើការងារនៅប្រទេសកូរ៉េបាទសូមអរគុណ។